ជាស្រ័យកូនយើងរវល់ច្រើនតិចអត់តន់តនេដៃទេណាបងប្អូនតែគ្រាន់តែថាប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំមក live អញ្ចឹងខ្ញុំមក live ព្រោះខ្ញុំអត់តន់តនេដៃហើយសុំទោសបើសិនជាយប់នេះខ្ញុំនិយាយរឿងលឿនខ្ញុំនិយាយរឿងប្រញាប់អធិស្ឋានសារខ្ញុំទុកពិធីចោលទៅនេះខ្ញុំអត់ទុកពិធីចោលយូរពេកបានទេអញ្ចឹងខ្ញុំមិនអាចទុកចោលយូរលើសពី1ម៉ោងទៅ2ម៉ោងអត់កើតទេអញ្ចឹងខ្ញុំត្រូវចុះទៅមើលពិធីខ្ញុំតអញ្ចឹងក៏ជាអាស្រ័យទៅកាន់បងប្អូនទាំងអស់គ្នាហើយអត់តន់និយាយទេតែចេញមកបើភ្លើតាក្បាលមួយនឹងទៀតណែអញនិយាយស្រួលណាអញនិយាយមែនអញបាញ់សើចបាញ់សើចទេតែអញជេរមែនទេតិចពិបាកតែ10%អញទេណាអញប្រាប់កុំភ្លើចឹងទៀតអញបើតាំងចិត្តតែអញឆ្លោះមែនវាងឯងញ៉ៃចាំមើលពាក្យអាស្រួលចេញពីវត្តអញញ៉ៃចាំមើលពាក្យឆ្លើយអញជេរមិននេះ10%ទេតើឥឡូវសុំការ live share ម្នាក់មួយសិនមកបងប្អូនសូមឲ្យគ្រប់គ្នា live share ម្នាក់មួយបានច្រើនតាអញ្ចឹងខ្ញុំនិយាយរៀងលឿនតិចអ្នកទាំងអស់គ្នាអធិស្ឋានណាឥឡូវគុំស្លាប់ខ្ញុំនិយាយរៀងលឿនបន្តិចរឿងពាក់ព័ន្ធជាមួយនឹងរឿងពុកយ៉ាព្រាយសំពងសក់ធំជាមួយសនំព្រាយសំពងសក់ធំរឿងនេះគឺកើតឡើងនៅខាងអ្នកស្វែងតោអ្នកនៅខាងស្វែងតោអ្នកទាំងអស់គ្នាស្រាប់ទៅតណារឿងអ្នកនៅស្វែងតោរឿងអ្នកនៅស្វែងតោនេះពាក់ព័ន្ធនឹងរឿងជាមួយសនំព្រីសំពងសក់ធំរឿងហ្នឹងគឺគេអញ្ជើញឪទៅទេគេអញ្ជើញឪអ្នកទាំងអស់គ្នាមានបងប្អូនយើងសួរខ្ញុំដែរមានបងប្អូនសួរខ្ញុំអូសួស្តីណាគឹមខ្ញុំមុនស្រឡាញ់ណាគឹមហ្នឹងតាអូច័ន្ទណាគឹមហ្នឹងខ្ញុំស្រឡាញ់អ្នកហ្នឹងក្រាស់ម្នាក់ហ្នឹងតែម្នាក់ហ្នឹងអត់ស្រឡាញ់អូខេតាចឹងចាប់ផ្ដើមចូលសាច់រឿងកុំឲ្យពេលឆ្ងាយច្រើនណារឿងមួយនេះគឺគេអញ្ជើញពុកយ៉ាទៅទេរឿងនេះណាផ្ទះអ្នកដែលត្រូវបានគេធ្វើអំពើហ្នឹងគឺផ្ទះរបស់អ្នកដែលនៅខាងស្វែងតោរឿងហ្នឹងកើតឡើងនៅក្នុងអំឡុងឆ្នាំ2011អំឡុងឆ្នាំ2011ណាហើយកាលហ្នឹងផ្លូវស្វែងតោអត់ទាន់ស្អាតអីណាស់ណែបាទនេះកាលហ្នឹងរឿងហ្នឹងគឺចាក់មានគេនឹងតាក់ទងមកកាន់ពុកយ៉ាគេស្គាល់ពុកយ៉ានោះថាគេដឹងថាពុកយ៉ាចេះមន្តអាគមចេះដោះអំពើពាត់គេក៏អញ្ជើញពុកយ៉ាហ្នឹងហើយគេក៏អញ្ជើញពុកយ៉ាទៅជួយដោះអំពើផ្ទះមួយកាលហ្នឹងពុកយ៉ាគាត់ក៏មកផ្ទះខ្ញុំដែរតែខ្ញុំអត់ចាំថាពុកយ៉ាគាត់មកស្អីពុកយ៉ាគាត់ឡើងពីកំពង់ចាមមកគាត់មកសម្រាប់នៅផ្ទះខ្ញុំហ្នឹងពីយប់អញ្ចឹងណាកាលហ្នឹងខ្ញុំអត់ដឹងថាពុកយ៉ាមកដែរខ្ញុំអត់ដឹងព្រោះអីខ្ញុំនៅរៀនអាគមនេះគាត់ពុកគាត់មកសម្រាប់ផ្ទះខ្ញុំបន្ទាប់មកអ្នកទាំងអស់គ្នាគេក៏មកយកពុកយ៉ាហ្នឹងពីផ្ទះប៉ាខ្ញុំហ្នឹងទៅស្វែងតោហ្នឹងណាទៅដោះអំពើឲ្យគេនៅខាងព្រៃវែងណាទៅដោះអំពើពុកយ៉ាក៏គាត់ទៅនៅពេលដែលពុកយ៉ាទៅអ្នកទាំងអស់គ្នានៅពេលដែលពុកយ៉ាទៅណាគេក៏បានរៀបរាប់រឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងរឿងចំពោះសំណុំសំពងសក់ធំរឿងពីដំបូងឡើងគឺចែកអ្នកទាំងអស់គ្នាផ្ទះហ្នឹងមិនមែនជាផ្ទះអ្នកមានអីទេអ្នកទាំងអស់គ្នាតែពួកគាត់គឺមានអបិយជំនឿជឿទៅលើរឿងអូមអាមគាត់ជឿជំនឿទៅលើរឿងវិញ្ញាណអសន្តរោគឬក៏វិញ្ញាណអន្តរាយឬក៏វិញ្ញាណស្អីចឹងទៅយើងដឹងស្រាប់ហើយបងប្អូនដែលនៅស្រុកស្រែចម្ការគឺគាត់មានជំនឿជឿទៅលើរឿងអបិយជំនឿខ្លាំងមែនទេហើយគាត់ជួនផ្ទះហ្នឹងគឺអ្នកផ្ទះរបស់គាត់ហ្នឹងគឺមានអ្នកឈឺរហូតទៅដល់2នាក់មានអ្នកឈឺរហូតទៅដល់2នាក់ក៏អ្នកផ្ទះហ្នឹងគេឲ្យគ្រូមួយហ្នឹងជួយមើលថាផ្ទះគាត់នឹងមានខុសមាត់ខុសកអីអត់គ្រូហ្នឹងក៏គេមើលឲ្យគាត់ថាអ្នកផ្ទះគាត់ហ្នឹងគឺខុសសំណុំគ្រូបាត់ជាអញ្ចឹងគេតម្រូវឲ្យរៀបសំណុំគ្រូបាត់ជាហ្នឹងម្ដងទៀតអ្នកផ្ទះហ្នឹងក៏ព្រមតាមម៉ែគ្រូហ្នឹងរៀបសំណុំគ្រូបាត់ជាហ្នឹងក៏ពេលដែលរៀបឡើងដំបូងគឺ អ្នកផ្ទះគាត់ពិតជាបានជាមែនអូយខ្មោចព្រាយបកែធ្វើណាស់កូនព្រោះអាខ្មោចចេញខ្មោចចូលហ្នឹងវាបកែណាស់ស្រាប់តែហ្នឹងហើយស្រាប់តែអ្នកផ្ទះគាត់នៅពេលដែលរៀបសំណុំគ្រូបាជ័យតាមម៉ែគ្រូនឹងហើយក៏អ្នកផ្ទះនឹងបានសុកទៅប្រហែលជាកន្លះឆ្នាំគឺអត់មានរឿងអីកើតឡើងសោះយល់ទេអត់មានរឿងអីកើតឡើងទេអ្នកផ្ទះអ្នកដែលឈឺពីរអ្នកហ្នឹងគឺបាត់ហើយស្រាប់តែកន្លះឆ្នាំក្រោយអ្នកនេះកន្លះឆ្នាំក្រោយណាសំណុំគ្រូបាជាយហ្នឹងដែលគេរៀបហ្នឹងកន្លះឆ្នាំក្រោយអ្នកដែលឈឺហ្នឹងអ្នកដែលឈឺហ្នឹងគឺកូនបងគេកូនបងគេប្រុសគាត់អត់មានឈឺអីសោះកូនគាត់អត់មានឈឺអីអ្នកទាំងអស់គ្នាចាំបានរឿងខ្សែចងករឿងខ្ញុំនិយាយរឿងខ្សែចងករឿងពុកយ៉ាអត់ស្តៀងគ្នាកូនស្តៀងគ្នាអ្នកដែលស្ដាប់រឿងប្រវត្តិដំបូងរបស់រឿងពុកយ៉ារឿងខ្សែចងកអ្នកទាំងអស់គ្នាស្ដាប់រឿងហ្នឹងណាអ្នកទាំងនឹកទៅដល់រឿងពុកយ៉ាដំបូងដែលគ្រប់គ្នាស្គាល់ថាពុកយ៉ាបងប្រុសមួយដែលគាត់ធ្លាប់ឈឺនឹងតែរៀបសំណុំគ្រូបាជាយនឹងត្រូវរួចទៅគាត់ក៏ជាហ្នឹងណាស្រាប់តែគាត់អត់មានជំងឺអីសោះគាត់អត់មានឈឺអីសោះគាត់ធម្មតាទាំងអស់រឿងកើតហេតុមុនមួយថ្ងៃបងប្រុសហ្នឹងដែលត្រូវជាកូនបងគេហ្នឹងអត់ដឹងថាគាត់នឹងមានរឿងអីជាមួយនឹងអ្នកទេហើយថ្ងៃនោះគាត់បន្ទោសប្អូនគាត់បន្ទោសណាដូចថាឆ្លោះនឹងបងប្អូនឯងឪពុកគាត់ហ្នឹងក៏លូកមាត់យកមកនិយាយថាហើយធ្វើបងគេប្អូនខុសតិចតួចលើកលែងឲ្យដូចរបៀបបដៅណែនាំចឹងស្រាប់តែគាត់និយាយថាម្នាក់ម្នាក់មិនយល់ពីចិត្តគាត់ទេក៏កើតចំនួនហ្នឹងកើតចំនួនហ្នឹងរួចក៏ស្រាប់តែស្អែកឡើងទទួលដំណឹងថាកូនប្រុសម្នាក់ហ្នឹងគឺចងកងាប់ម្នាក់ហ្នឹងគឺចងកងាប់ចងកងាប់ហ្នឹងមិនមែនតែចងកនៅតាណាណាគឺចងកនឹងក្រោមហឹងបាត់ជាយនឹងទៀតហឹងបាត់ជាយហ្នឹងគេដាក់នៅខាងលើចេះគាត់នឹងទៅចងកពីក្រោមហឹងបាត់ជាយហ្នឹងមកហើយគិតមើលខ្មោចចងកកូនចងកធ្នឹមគ្រូបាត់ជាយវាកម្ពស់ប៉ុណ្ណាបាត់ជាយអស់ហើយកូនផុតតែពីដៃផុតតែពីក្បាលយើងតិចផុតអស់ហើយតែកោបតែមនុស្សនឹងងាប់បានកូននិយាយរឿងខ្សែចងកខ្សែចងកទូចឆ្មិលបើថាចងជាមួយខ្សែរឹងចងជាមួយខ្សែគោចងជាមួយខ្សែកាបអើសំមកងាប់ខ្សែដែលយកទៅចងនឹងកូនមើលទៅតំណងឲ្យថាវាអត់ងាប់ទេខ្សែផុយកូនខ្សែផុយអាខ្សែលីឡុងអាខ្សែអាខ្សែពណ៌ក្រហមពណ៌ក្រហមដែលគេចំណាំយកមកចងនោះណាទូចរួចងាប់ដែរស្រាប់តែកូននឹងងាប់ក្រោមហឹងបាត់ជាយហ្នឹងក្រោមហឹងបាត់ជាយហ្នឹងណាអ្នកផ្ទះក៏ធ្វើបុណ្យតាមប្រពៃណីធ្វើបុណ្យតាមប្រពៃណីណាកូនក្រោយពេលដែលធ្វើបុណ្យហើយអ្នកនឹងស្លាប់រួចបានមួយខែចិត្តមួយខែមិនដល់មួយខែចិត្តមួយខែនិយាយឲ្យបាត់ពាក្យគេចិត្តមួយខែស្រាប់តែផ្ទះរបស់គាត់កូនដុំភ្លើងណាកូនដុំភ្លើងមិនដឹងដុំភ្លើងនឹងមកពីណាទេកូនធ្លាក់នៅលើផ្ទះដាំងកាលហ្នឹងម្នាក់ម្នាក់នៅក្រោមនៅពីរអ្នកចៅនឹងគេលេងទៅលើផ្ទះអាចៅនឹងប្រាប់ថាដុំភ្លើងណាដឹងមកពីណាទេលេងធ្លុះពីដំបូលផ្ទះមកកូនធ្លុះលឹកម្ដងដល់កន្លែងគ្នាអង្គុយលេងអាទូទៅអង្គុយលេងដឹកនៅតែនឹងដុំភ្លើងគាត់ថាដុំភ្លើងធំវាធ្វើដៃប៉ុណ្ណាដុំភ្លើងប៉ុណ្ណាកូននឹងនិយាយថាដុំភ្លើងហ្នឹងពេលដែលវាធ្លាក់ខ្ពាកមកដុំភ្លើងហ្នឹងណាកូនស្រាប់ថាវាលមៀលដុំភ្លើងហ្នឹងទៅហឹងបាជាហ្នឹងទៅហឹងសំណុំគ្រូបាជាចំពោះសំណុំហ្នឹងទៅអាហ្នឹងស្រាប់តែនៅផ្ទះកើតរកឆ្ងល់ហ្នឹងគិតថាព្រលឹងកូនព្រលឹងមួយដែលចងកងំក្រោមហឹងទៅរកម៉ែគ្រូនឹងទៀតម៉ែគ្រូនឹងគេចេះជន់រូបគេចេះជន់រូបខ្មោចម៉ែគ្រូជួយកូនចៅបន្តិចចង់ដឹងថាកូនខ្ញុំវាទៅចាក់ជាអត់ព្រោះយកមិញហ្នឹងឃើញមានដុំភ្លើងហ្នឹងធ្លាក់នៅក្នុងផ្ទះម៉ែគ្រូនឹងអញ្ចឹងទៀតអត់ព្រមចូលខ្លួនឯងទេអត់ព្រមចូលខ្លួនឯងទេណាឲ្យអ្នកសាច់ញាតិនឹងចូលឥឡូវខ្ញុំបញ្យល់ឯងនឹងឧទាហរណ៍ថាខ្ញុំជាម៉ែគ្រូស្នងរូប តែខ្ញុំអត់ហៅព្រលឹងខ្មោចនឹងចូលខ្ញុំទេខ្ញុំបញ្ជាខ្មោចនឹងឲ្យចូលសាច់ញាតិគេដូចថាចូលឪគេចូលម្ដាយគេចូលបងប្អូនគេតែឲ្យចូលខ្លួនឯងទេអញសួរតែរឿងអីបានវាមិនដឹងអត់ឯងយល់អត់ម៉ែគ្រូនឹងបន្តងព្រលឹងនឹងឲ្យចូលបន្តងព្រលឹងនឹងចូលណាហើយព្រលឹងនឹងគឺព្រលឹងព្រាយដែលគ្រូនឹងអញ្ចឹងណាខ្ញុំប្រាប់មួយកុំជឿអារឿងគ្រូជន់រូបអីហ្នឹងយ៉ាងឲ្យខ្មោចចូលឲ្យខ្មោចអីហ្នឹងធ្វើអូយគ្រូបងប្អូនចូលមែនអើយ៉ាគឺគាត់ប្រាប់ប្រយ័ត្នអញប្រាប់ថាប្រយ័ត្នប្រយ័ត្នទៅចាំតិចអញថាប្រយ័ត្នប្រយ័ត្នទៅកុំសប្បាយអណាជន់រូបហ្នឹងទេកុំសប្បាយអមើលនឹងជន់រូបហ្នឹងយ៉ាក់ជន់ចុះជន់ឡើងជន់ចុះជន់ឡើងខ្លួនឯងកើតអ្នកស្នងបារមីហ្នឹងទៅអ្នកស្នងអាបមុខហ្នឹងទៅម៉ែគ្រូនឹងគេបជាព្រលឹងហ្នឹងឲ្យចូលចូលមកក៏និយាយថាអូគ្នាស្លាប់ទៅមិនអស់ចិត្តអាមួយដែលស្លាប់ទៅហ្នឹងថាចូលមកហ្នឹងថាគ្នាស្លាប់មិនអស់ចិត្តទេខ្លួនឯងនឹងជាវិញ្ញាណមួយដែលតែតោលណាស់អត់មានផ្ទះសបែងនៅទេឥឡូវហ្នឹងឲ្យម៉ែនឹងរៀបបាជាយមួយទៀតឲ្យគ្នានៅយេខ្មោចទៅនៅបាជាយបេះពីចុះក្អួតហើយអញចោតអញនិយាយតាមត្រង់កូនឆ្លើយមួយម៉ាត់ចាស់អ្នកភូមិយើងបងប្អូនយើងអ្នកនៅតាមស្រុកស្រែចការពេលខ្លះក៏មានអបិយជំនឿយើងពិបាកបន្ទោសគាត់ខ្មោចនឹងចូលមកនិយាយថាខ្លួនឯងបានស្លាប់ហើយមិនអស់ចិត្តទេអញ្ចឹងគួរតែជួយគាត់គាត់ថាគាត់ព្រលឹងគាត់នឹងអត់មានផ្ទះនៅទេគាត់ចង់ឲ្យអ្នកផ្ទះនឹងធ្វើបាជាយមួយទៀតដើម្បីឲ្យគាត់នៅហែងខ្មោចឬក៏ហែងគ្រូបាជាយសនំគ្រូបាជាយគេម៉ែឪនឹងលឺអញ្ចឹងអាណិតកូនរៀបបាជាយមួយទៀតលេងពីរទៅទឹមគ្នាទេពីរទៅទឹមគ្នាបាជាយយ៉ាងពីរទៅទឹមគ្នាកូនបាជាយនឹងពីរទៅទឹមគ្នាស្រាប់តែរៀបសនំគ្រូបាជាយនឹងហើយរៀបណានឹកគិតក្នុងចិត្តថាកូនព្រលឹងកូនប្រហែលជាមិនចាប់ជាតិទេមកទៅមកនៅសនំគ្រូបាជាយដាក់កំប៉ុងជើងធូបឲ្យធូបដាក់សែនបាយឲ្យទៀតដាក់សែនបាយឲ្យទៀតកូនសែនបាយហើយរួចអីរួចឆ្អាតស្អាតសពសពគ្រប់ឪគេនោះឪបកើតគេនោះស្រាប់តែសំណោះកូនណាសំណោះកូនស្ដាប់កូននឹងសំណោះកូនណាទៅអង្គុយបត់ជើងចិត្តបាជាយហ្នឹងចិត្តបាជាយហ្នឹងណាមានបាជាយមានគ្រូសនំបាជាយមួយហើយបាជាយកូននឹងមួយគេបត់ជើងលើកធូបសាពះយំស្រាក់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 អាណិតកូនដឹងអាណិតកូនដឹងអាណិតព្រាយដឹងអាណិតគ្រូហ្នឹងនិយាយពីយំខ្សឹបខ្សឹបខ្សឹបផាត់តែពីយំផាត់តែពីយំឪហ្នឹងខ្មោចចូលហ្នឹងឪហ្នឹងព្រាយហ្នឹងចូលហ្នឹងហើយព្រាយបាជាយហ្នឹងចូលស្រាប់តែពងតែអុចធូបនិយាយទម្លាក់ធូបក្រឹបងាកមុខមកអត់និយាយទេខំថ្មិញគ្រូតគ្រូតរបៀបងាកមកខំគ្រូតគ្រូតគ្រូតខំគ្រូតគ្រូតចឹងតែអត់និយាយស្ដីមួយណាគេកូនអត់និយាយស្ដីមួយណាគេទេដើរចុះពីលើផ្ទះកូនដើរចុះពីលើផ្ទះសត្វតែដើរចុះពីលើផ្ទះសន្លឹងមើលមុខគេឯងចេះដូចថាមើលគេមើលឯងចឹងណាមើលគេមើលឯងមើលពេលហ្នឹងបើអត់មានមនុស្សចាប់ទេអាប៉ែនឹងអាកោខ្លួនឯងមកបាត់លេងដើរទៅចិត្តដល់កបិតលើកកបិតមករបៀបលើកកបិតនេះបងអាហើយអត់ពេលហ្នឹងលើកវាមកអាភ្លាមណាឆាប់ឆាប់អូបើខ្ញុំនៅណាច់បុកឲ្យអាថែបាត់អញគឺខត់តែគេលើកកបិតមកព្រឹកគេដើរហ្នឹងគេសួរប៉ាឪពុកពុកឯងកាន់អីហ្នឹងកាន់អីកាន់កបិតធ្វើអីចឹងណាតែកុំចេះនិយាយមកអើកុំចេះអញ្ចឹងគេធ្វើដើរកាន់កបិតហ្នឹងមកគេលើកកបិតមកម្នាក់ម្នាក់ឃើញអញ្ចឹងតានឹងដើរឡើងមកដល់នេះមកដល់មុខសនំគ្រូបាជាយរោទាញកបិតអាកខ្លួនឯងពីព្រាយនេះចេះដែរកបិតវាសំដែងទេវាចាំឲ្យគេចាប់បើវាចិត្តសឿងវាអាកនៅកន្លែងហ្នឹងបានហើយអូបើអញជាអ្នកចូលសង្កាត់មែនអញទិញកបិតអានៅនឹងមកមកច្បាច់មកអាមុខបាជាយណាគេធ្វើទាញកបិតហ្នឹងមកដើរដល់មុខបាជាយរួចគេឃើញហ្នឹងគេចាប់ក្រឹបទៅអត់បានអាកហ្នឹងទៅដល់តែពេលអត់បានអាកទេរបៀបថាអញសុកចិត្តអញយកមិនបានដល់មានចំគួតព្រាយហ្នឹងណាមានចំគួតព្រាយហ្នឹងគេអាចបានចឹងគេនិយាយតែចេះអញខឹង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  គេចេះបាត់ទៅស្អែកឡើងគ្រួសារនេះគេទៅរកម៉ែគ្រូនឹងទៀតថាម៉េចក៏ប្តីខ្ញុំត្រូវបានវិញ្ញាណចូលម៉ែគ្រូនឹងគេតងព្រលឹងទៀតហ៎គេតងអារឿងជន់រូបអត់ឲ្យវិញ្ញាណខ្មោចទាំងអស់នឹងចូលខ្លួនឯងណាម៉ែគ្រូនឹងចេះនៅចិត្តអាចផ្ទះភ្លៀងបងអញផ្ទះណែកាប់មុខហ្មងហ្មងគេអត់តងខ្មោចឲ្យចូលខ្លួនឯងទេគេថាបើចង់ដឹងថាឥឡូវពូនឹងត្រូវបានខ្មោចចូលសន្ធិដ្ឋចឹងណាចង់ដឹងថាវាមិនឥឡូវតងព្រលឹងមកចូលហើយចូលមនុស្សដែរចូលអាមនុស្សដែរសាតែម៉ែគ្រូនេះក៏អូមគេអាព្រោះថាប្រជារដ្ឋបកចរតហេស្របប្រតិកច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 កគេអូមអាមអីស្រាប់ព្រលឹងនឹងចូលអីម្នាក់ទៀតនឹងផ្លឹបចូលអាអាប៉ែចូលមុនហ្នឹងចូលអាអ្នកនឹងម្ដងទៀតចូលផ្លឹបគេចូលមកដៃសំចៃប្រានិយាយមែនអត់តន់ជំនាន់ហ្នឹងអញតន់ជំនាន់ហ្នឹងអញផ្ទះកំលៀងមានប្រកាច់ទាំងគ្រូទាំងមានខ្មោចទាំងមានអាបទាំងមានខ្ពប់នឹងបាត់ហើយចូលមកនិយាយពីត្រូវកូននិយាយត្រូវអើរឿងអីបើមិននិយាយត្រូវកូនសាច់ញាតិគេនឹងអ្នកដឹងរឿងហ្នឹងដល់ចូលមកនិយាយចឹងអាគ្រូហ្នឹងគេបុកបន្ថែមទៀតហើយអាហើយអាចេធ្លាក់ទឹកមីក្រូតហ្នឹងទៅហើយស្អែកម៉ែគ្រូនឹងចូលមកបើថាម៉ែគ្រូនឹងដឹងរឿងដល់ពេលចូលចំអាអ្នកដឹងរឿងហ្នឹងទាំងអស់អើអាអ្នកដឹងរឿងហ្នឹងវាចេះទៀតខ្លះគេថាខ្លួនឯងហ្នឹងមិនមែនវិញ្ញាណខ្មោចចូលតាមគេតែគេហើយវាខុសហើយវាធ្វើវាខុសហើយវាមកស្ពាក់កន្លែងអញវាចូលកន្លែងអញវាមកស្ពាក់កន្លែងបជាអញវាធ្វើឲ្យអញបើអត់រួចអត់មានផ្លូវដើរអញចង់ចូលខ្លួនវាហាអ្នកចូលហ្នឹងអាហ្នឹងពងអង្គុយស៊ីបាយក្រោយខ្នងតាហ្នឹងណាជាមកអញខ្ជិលឌៀលហើយមែនអញខ្ជិលឌៀលមែនតាអឺដល់តែពេលអញ្ចឹងគេចូលមកគេនិយាយឥឡូវខុសអីកូនចៅខុសអីអត់ខុសអីទេខ្មោចនឹងនិយាយពីចេះ business ចៃបាយចូលលើកទីឲ្យរៀបសំណគ្រូបាជាចូលលើកទី2ឲ្យរៀបសធរដង ឥឡូវរៀបថតដងអញមកគូរៀបថតដងអញមានបាយទេបាយព្រំព្រាប្រាអញរៀបបាយគ្រឿងសម្ដែងខ្សែយុទ្ធការក្រុមបាស្ដាតអញបដាតាទឹកទលេស្មុតកទួតបដាយុទ្ធការអញដាក់អញលើកលេងឲ្យ រៀបបាជាយរៀបសំណុំណារៀបដងសំណុំឲ្យទៀតកូនរៀបដងសំណុំឲ្យរៀបដងសំណុំឲ្យទៀតទេណារៀបទៅអើចាំវាផត់ទៀតទៅក៏តែវាផត់ទៀតទៅណាចូលដល់វគ្គឆ្ងាញ់កូនអញមិនដៀលព្រាយឥឡូវចូលវគ្គឆ្ងាញ់ចូលវគ្គឆ្ងាញ់ម្ដងក្រោយមកកូនក្រោយណារៀបចាំរៀបអីនិយាយពីផ្ទះហ្នឹងគេជឿម៉ែគ្រូហ្នឹងគេជឿម៉ែគ្រូហ្នឹងណាហើយពីម៉ែគ្រូហ្នឹងជាមួយពូមីព្រាយចូលមិនហ្នឹងគ្នាវាទេវាគ្មានទៅព្រលឹងអាផ្ទះខ្ទប់បងប្អូនណាមកចូលទេគឺបងប្អូនព្រាយពីឈួតគ្រូនឹងអ្នកចឹងទេស្រាប់តែគេជឿម៉ែគ្រូនឹងថាម៉ែគ្រូនឹងបកាយខ្លាំងអស់ចាមហាលុតផ្លោះស្រាប់តែថ្ងៃមួយកូនកលេចមើលជុំវិញខ្លួនអាអ្នកស្ដាប់មើលអ្នកស្ដាប់កលេចមើលជុំវិញសពងសក់ធំណាកូនសពងសក់ធំកូនស្រាប់តែថ្ងៃមួយក្រោយមកណាហ្នឹងណាក្រោយមកប្តីប្រពន្ធយាយតាពីគាត់សម្រាននៅលើផ្ទះគាត់សម្រាននៅលើផ្ទះហាកូនលេងតែសម្រាននៅលើផ្ទះចេះតែមានអារម្មណ៍ថាវាលហើយលហើយកូនលហើយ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 នៅពីលើក្បាលតែមើលឃើញអីហ៎កូនចេះតែលហើយលហើយអញ្ចឹងណាកូនលហើយលហើយទៅតែមើលទៅឃើញតែជាងផ្ទះហ៎ឃើញតែដបូលទេអត់មានអីទេលហើយលហើយផាត់តែពីលហើយអាលាវអាលាវកូនអាលាវអាលាវមើលគៀនគៀនខ្លួនផងសពងសក់ធំមកកូនមិនខ្មោចមិនព្រៃធម្មតាណាអាលាវអាលាវចេះនឹងបិទភ្នែកអាលាវអាលាវកូនស្រាប់តែអាលាវអាលាវយាយតាពីអ្នកហ្នឹងកូនគេបើកភ្នែកអាលាវមកភាំងមកភាំងណាកូនមកភាំងល្ងុយស្រាប់តែមកភាំងល្ងុយក្រឹបព្រៃសពងសក់ធំកូនសពងសក់ធំដែកពីលើខ្លួនបងដែកនៅពីលើខ្លួនណាកូនតម្លាក់សក់ឡើងបាយចេះកូនថ្មិញឡើងខ្មៅកូនថ្មិញឡើងខ្មៅដូចគេស៊ីបលូអញ្ចឹងណាឡើងបាយកូនព្រៃកញ្ចក់វិញអញ្ចឹងមែនកូនអញ្ចឹងរបៀបនៅពីលើដបូលណាលើដែកលើខ្លួនណាកូនឡងមកសំណុំដុបពីលើហ្មងកូនដូចចង់សកត់អញ្ចឹងណាតានឹងស្រែកតស្រែកត្របាស់។ ស្រែកវាស់ស្រែកវាស់ទៅក៏បាត់ឈឹងទៅដូចយើងថាយើងក៏លេឃើញបាផ្លេទៅបញ្ញាអើយទៅថាក៏លេឃើញបាផ្លេទៅគឺចាំណាកូនភ្លើងទៅបាត់ទៅសួរប្រពន្ធប្រពន្ធឃើញអត់ថាឃើញស្អីគេទេមកដុំធំពីលើបាញ់រោសកាត់ហើយស្មារោសកាត់ស្រាប់តែបាត់ទៅបាត់ទៅណាកូនរំលងបានប៉ុន្មានចិត្តកន្លះខែចិត្តកន្លះខែក្រោយស្រាប់តែចិត្តកន្លះខែក្រោយលេងធ្វើកូនព្រីសបងសក់ធំលេងធ្វើកូនម៉ោង7កូនម៉ោង7យប់គេដេកអស់លីងកូនគេដេកអស់លីងតានឹងគាត់ងើបនឹងងើបដោយសារអីងើបដោយសារកូនប្រុសគាត់អាយុ14ឆ្នាំអាមួយ14ឆ្នាំហ្នឹងណាគាត់ឃើញអាអូនកូនគាត់អាមួយអាយុ14ឆ្នាំហ្នឹងវាអង្គុយបែរខ្នងណាកូនវាអង្គុយបែរខ្នងដូចថាឯងគិតទៅឯងសាក់សម័យមើលកូនឯងសាក់សម័យផ្ទះបិទល្ងិតចិត្តឆឹងហើយវាអង្គុយបែរខ្នងណាកូនវាអង្គុយអោបក្បាលទៅវាយំចេះវាអោបយំអញ្ចឹងណាឪវាសួរថាវាកើតអីចឹងងើបឃើញកូនណាសួរតែកើតអីគាត់យកដៃទៅផ្ទះទ្រូងផ្ទះស្មាពីក្រួយចេះហេឯងអត់ដេកទេថាប៉ះសាច់វាទៅតិចប៉ះទៅដូចមនុស្សយើងទៅតិចសួរវាកើតអីវាងាកមុខមើលវាងាកមុខមុខវាស្លេកវាងាកមើលវានិយាយថាវាបាក់ចិត្តណាវាពិបាកចិត្តវាពិបាកចិត្តសត្វតាប៉ាឪនោះសួរថាហើយកើតស្អីសួរចឹងណាថាវាអត់និយាយទេវាអត់និយាយទេដល់តែវាអត់និយាយទេវាងើបដើរណាឪសួរថាហើយទៅណាវាអត់និយាយទេវាដើរចុះទៅលើផ្ទះវាដើរទៅវាបើកទ្វារក្រាស់វាដើរចុះទៅដល់កូនគេដើរចុះទៅដល់ណាឪនោះក៏មើលពីលើហៅវាណាឯងទៅណាអញ្ចឹងណាឯងទៅណាឯងគិតទៅសម័យមើលកូនសម័យមើលវាគឺសបល់កូនទៅថាឯងទៅណាឯងទៅណាស្រាប់តែវាដើរចុះផុតពីកម្មចដាវាដើរទៅមុខផ្ទះកូនដើរទៅមុខផ្ទះដើរទៅមុខផ្ទះស្រាប់តែដល់ត្រឹមមុខផ្ទះវាងាកមកមើលម្ដងទៀតបានហើយវាងាកមកមើលម្ដងទៀតកូនវាងាកមកមើលឪវាណាវាងាកមកមើលម្ដងទៀតវាមើលវាងាកមកអញ្ចឹងណាក៏វាញឹមតិចតិចក៏វាញឹមតិចតិចវាញឹមតិចតិចដាក់ឪវាអញញឹមរួចមែនកូនផត់ពីអញញឹមចាប់ដើមដូងឡើងតោងឡើងដើមដូងវាឡើងលើដើមដូងកូនវាឡើងលើដើមដូងទៅដល់ដើមដូងលើឪវានៅតាមមើលថាអានឹងឡើងអត់ដឹងខ្មោចលងអត់ដឹងថាខ្មោចលងកូនចេះតាមមើលហើយអត់ឡើងដើមដូងទៅអីទាំងយប់ឡើងដើមដូងអីទាំងយប់ហ្នឹងលេងតោងក្រឹបឆោមរងគ្រប់ចិត្តឡើងដើមដូងឡើងទៅដល់លើកូនឡើងទៅដល់លើឡើងទៅដល់លើកូនគាត់អត់អស់ចិត្តណាគាត់ចុះពីលើផ្ទះទៅចុះពីលើផ្ទះទៅដល់ក្រោមដើមដូងបាត់អានឹងឈឹងបាត់ឈឹងកូនបាត់កូនគាត់ឈឹងអត់ឃើញកូនគាត់ទេអត់ឃើញទេអត់ឃើញទេណាកូនដល់ពេលអត់ឃើញទេណាអត់ឃើញទេគាត់ក៏ដើរមកវិញគាត់ឆ្ងល់វាទៅណាទេវាហក់ពីលើដើមដូងគាត់អត់ទុកចិត្តដែរកូនអត់ទុកចិត្តដែរឡើងទៅរកកូនសិនឡើងមកដល់លើផ្ទះរកកូនរកវាពងដេកវាកំពុងដេកចាតានឹងលេងហ៊ានងាកមើលក្រោយបណ្ដោយរបៀបដូចថាកូននឹងដេកដឹងអត់ហ៊ានងាកមើលក្រោយខ្លាចធ្វើដើរហួសទៅដល់កន្លែងដេកចូលទៅដេកអត់ហ៊ានមាត់ទេរហូតដល់ព្រឹកឡើងក៏អត់ហ៊ានមាត់ប្រាប់ប្រពន្ធទេថាយប់មិនឃើញអីអត់ប្រាប់ទេកូនអត់ប្រាប់ទេណាអត់ប្រាប់ដល់ពេលអត់ប្រាប់ទេរឿងហ្នឹងកូនឯងដឹងមិនរឿងហ្នឹងវាពាក់ព័ន្ធជាមួយនឹងព្រាយសពងស័កធំព្រាយសពងស័កធំកូនមកសួរម៉ាក់ម៉ាក់ម៉ែម៉ែម៉ែយប់មិញម៉ែអញងូតទឹកម៉ោងប៉ុន្មានម៉ែម៉ែយប់មិញងូតទឹកម៉ោងប៉ុន្មានទេអញងូតទឹកតាំងម៉ោង6 7ល្ងាចទេកូនថៃចុះម៉ោង2ម៉ែអញងូតទឹកអត់អញចុះទៅងូតទឹកស្អីអញម៉ោងស្មានអញដែរងូតទឹកទេអញងូតទឹកហើយហើយចុះពីណាគេចាក់ទឹកងូតឈូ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 យប់មិញថាអញអត់ដឹងទេម៉ែខ្ញុំលឺសំឡេងចាក់ទឹកឈូឈូទៅឃើញម៉ែឯងងូតទឹកស្លៀកសរងណាចង់ពឹងចាក់ទឹកឈូចាក់ទឹកឈូស្មានម៉ែឯងងូតទឹកទេអានេះអញបានងូតទឹកស្មាននឹងទេយប់មិញ2នាក់2កូន2មិនមួយទេណា2គិតមើលកូន2នាក់ក្នុងពេលមកយប់ឪក៏ឃើញកូនក៏ឃើញចឹងណាអត់អីចឹង។ កំមាត់ចឹងណាតែកាលម៉ែគ្រូហ្នឹងមិនដឹងថាគេដឹងរឿងអីទេគេក៏មកគេយកពាក្យថាគេមកមើលសំណុំបញ្ជាគេមកជួយរៀបចំបញ្ជាទេណាណោះបានម៉ែគ្រូមកផងស្ទះគេដល់បាតជើងអូយអរគុណម៉ែគ្រូហើយបានមកអរគុណហើយម៉ែគ្រូដែលបានមកម៉ែគ្រូនេះគេធ្វើមកគេយកអីបោះពេញពីងគេបោះអីសំណុំគ្រូបញ្ជានេះគេរៀបសារថ្មីឲ្យធូបអីឲ្យចឹងណាកូនស្រាប់តែឲ្យធូបអត់អីឲ្យរោគចាំដល់ប្រហែលចិត្តគ្រូនេះគេនិយាយថា14ថ្ងៃចូលយប់ថ្ងៃទី15វាត្រូវពីសិលចូលយប់ទី15ម៉ែគ្រូនឹងគេនឹងរៀបសំណុំដួងកែវឲ្យគេរងចាំដល់ថ្ងៃទី11ទី12អូចិត្តគ្រប់ថ្ងៃចិត្តដល់ថ្ងៃរៀបសំណុំគ្រូបាត់ជាសំណុំដួងកែវហ្នឹងគ្មានឲ្យថ្ងៃដល់សំណុំដួងកែវតទេកូនមានតគ្មានតន់ទេកូនស្រាប់តែចិត្តដល់ថ្ងៃរងចាំណារងចាំស្រាប់តែកូនឯងយល់ថាអ្នកដែលចិត្តខាងគឺថាគេដើរកាត់មុខផ្ទះអញ្ចឹងណាគេដើរចេះឆ្ងល់មិនអាភូមិនេះគេចេះតែមើលមកផ្ទះអញ្ចឹងគេដើរមកគេមើលគេងាកមុខចេញគេមើលគេហែ5 6នាក់គេមើលមកងាកមុខចេញងាកមកចេញគាត់អស់ចិត្តថាអត់ដឹងអ្នកភូមិដែរអញ្ចឹងមិនលើកនេះគេដើរមកមើលផ្ទះគាត់ហើយងាកមុខចេញអីអញ្ចឹងណាគាត់ឆ្ងល់គាត់ឆ្ងល់តែគាត់បានសួរគេណាគាត់បានសួរឯងសំពងសក់ធំសំពងសក់ធំមិបៀសោភឹមមុបៀសោភឹមអ្នកនាសោភឹមនាងតាក់នាងណោមនាងនាងណាក់នាងណោមនាងចំបៃនាងស្រស់នាងស្រីចំបៃចំប៉ាចំបៃចំប៉ារាំងស្អីចំបៃស្នេហ៍អញសំណុំគ្រូបាត់ជាអីកូនមីសំពងសក់ធំហ្នឹងគឺគ្រូមីគ្រូហ្នឹងកូនយល់ទេស្រាប់តែអត់សួរនាំទេថាគេដើរមកគេមើលផ្ទះហ្នឹងធ្វើអីអត់មាត់ទេថ្ងៃហ្នឹងគឺមីសំពងសក់ធំនេះចេញថ្ងៃឃើញមកគ្រប់សិលគេគ្រប់សិលគេកូនយប់ទី13ចូលយប់ទី14គ្រប់សិលមួយសិល7ថ្ងៃស្ដាប់ទៅតន់ម្សិលមួយអាទិត្យពីរសិលមក14ថ្ងៃយប់ថ្ងៃទី13រងចាំឲ្យដល់ថ្ងៃទី15រៀបសំណុំដួងកែវយប់ថ្ងៃទី13គ្រប់សិលគេព្រីសពងសក់ធំអញចាញ់ថ្ងៃឃើញចាញ់ថ្ងៃឃើញបងកូនយប់ណាចាញ់បងអត់និយាយច្រើនទៅកូនស្ដាប់ហ៎ម៉ោង11ម៉ោង11:40នាទីស្ដាប់ម៉ោង11:40នាទីឮសំឡេងលេងភ្លេងរៀបទីងណងទីងណងទីងណងឮចេញពីក្រោមផ្ទះមកអ្នកផ្ទះដេកនៅលើយប់នឹងគឺឮសំឡេងទីងតងទីងតងតងទ្រុងទ្រុងឆាំងអញ្ចឹងទៅឮភ្លេងប៉ិនពីតឮក៏លេងភ្លេងកូនឮគេលេងភ្លេងណាមិនចេះតែផ្ទៀងតិចអាណាគេលេងភ្លេងទាំងយប់ហ្នឹងសាយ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 លឺកូនលឺលឺសាយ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 ស្រាប់តែលឺឲ្យសាយសាយសាយរួចអ្នកផ្ទះហ្នឹងណាកូនថាដូចគេដាក់ឲ្យងើបទាំងអស់ចឹងឲ្យងើបចាំទទួលគេឲ្យងើបឲ្យងើបថាអូអញមកហើយងើបអ្នកផ្ទះអញមកហើយថាលឺសលេងម៉ែងើបពុកងើបកូនងើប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 ចឹងសួរលឺសលេងអីអត់លឺសលេងអត់តែលឺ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 ស្រាប់តែផុតពីលឺហើយគិតទៅកូនសម័យទស្សនភាពណាឥឡូវងើបដូចថានៅក្នុងបន្ទប់ហ្នឹងទាំងអស់គ្នាប្រហែល5នាក់ឧទាហរណ៍តែ5នាក់កូនតែអង្គុយហ្នឹងនិយាយមួយគ្នាពងតែនិយាយថាលឺលឺអត់ស្រាប់តែកំពុងនិយាយទល់មុខគ្នាហ្នឹងកូនគាត់អាមួយដែលអាមីព្រីប្រឡំធ្វើខ្លួនហ្នឹងកូនអានោះហក់មកទំហឹងមកបងហក់ព្រឹបម៉ែខ្មោចម៉ែខ្មោចម៉ែខ្មោចលោកម៉ែខ្មោចលោកម៉ែលោកស្រាប់តែហក់មកមួយខ្មោចលោកម៉ែលោកផ្អើលសួរឲ្យកាត់អីកាត់អីម៉ែចេះយើងមានខ្មោចចេះយើងមានខ្មោចអាកូននឹងដឹងនិយាយថាអូយអញព្រឺសបល់កូនអញព្រឺសបល់ឡាហើយសាក់សម័យបើឃើញទស្សនភាពមួយនឹងវិញកុំបើយើងអ្នកឃើញអាកូននឹងស្រែកខ្មោចលងខ្មោចលងខ្មោចលងផ្អើលទាំងអស់គ្នាទាំងកូនទាំងអស់រត់មកចិត្តម៉ែសួរឲ្យកាត់អីកាត់អីចឹងបើកភ្លើងបើកភ្លើងម៉ែបើកភ្លើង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 មើលអាកូនស្រាប់តែបើកភ្លើងមើលអាកូននោះវាអត់ហ៊ានងាកទៅខាងហ្នឹងទេវាថាកន្លែងគេដូនតាវាអត់ចេះហៅគ្នាវាហៅថាកន្លែងដូនតាម៉ែខ្ញុំឃើញនៅកន្លែងដូនតា ចាប់វាសួរឯងកាន់អីឯងឃើញអីកូននឹងនិយាយថាឃើញមនុស្សស្រី ឃើញមនុស្សស្រីណាអង្គុយបត់ជើងក្បិនពណ៌ខ្មៅកៅអៅប៉ាក់ដៃធំពណ៌សមានពៀនាមានពៀនាសក់កទ្រើងធំចែកសក់កទ្រើងធំយ៉ាងសក់កទ្រើងធំដៃហ្នឹងដៃហ្នឹងណាដៃហ្នឹងកាន់មន់កាន់មន់នៅក្នុងដៃចឹងទៅមិនដឹងគេស៊ីអីគេសោយអីមិនដឹងទេ កាន់នៅក្នុងដៃអណ្ដាតធ្លាក់ដល់អណ្ដាតណាព្រីសំពងសក់ធំហ្នឹងណាអណ្ដាតហ្នឹងធ្លាក់ដល់អាពីដានផ្ទះដល់អាក្តារផ្ទះអាលូតផ្ទះដល់ក្តារផ្ទះអណ្ដាតក្របភ្នែកបើកអស់កាន់មាត់នៅក្នុងដៃធ្លាក់អណ្ដាតភ្លឹមសក់ក្បាលកទ្រើងចេះមើលមុខអាកូនហ្នឹងស្រឡឹងមើលមកអាកូនហ្នឹងម៉ែអាហ្នឹងស្អីគេម៉ែម៉ែចង់ព្រាយព្រាយកូនអានឹងព្រាយតាដឹងព្រាយអីហ៎អត់ដឹងតែព្រាយអីហ៎អត់ដឹងតែព្រាយអីហ៎ស្រាប់ថាធ្វើមិនទេបងស្មាននឹងហើយចិត្តពីដណ្ដប់ហើយនឹងទៅរកម៉ែគ្រូនឹងគេរៀបគេជួបឥឡូវចេះនាំនេះដេកសិនណាតែអីទេកូនឲ្យធូបឲ្យអីតែឲ្យធូបកន្លែងបាត់ជាតែឲ្យធូបកន្លែងបាត់ជាស្រាប់តែឲ្យធូបកន្លែងបាត់ជាហ្នឹងកូនថាគេឲ្យឃើញហ្មងផ្ទះដែលមានខ្មោចណាកូនផ្ទះដែលមានខ្មោចទៅឲ្យទៅឲ្យធូបកន្លែងសំណុំបាត់ជាហ្នឹងឲ្យធូបរួចឲ្យកូនប្រមូលគ្នាមកដេកមកជួអញ្ចឹងមកដេកមកជួអញ្ចឹងមកឲ្យមកដេកមកជួអត់ឲ្យសក់ទេកូនការពិតវាចង់កាច់ឲ្យមានអ្នកឈឺវាចង់កាច់ឲ្យមានអ្នកឈឺស្នងវាកូនបាត់ប្រហែល2ម៉ោងមនុស្សចាប់ផ្ដើមដេកវិញណាស្ងាត់ផ្ទះដេកស្ងាត់ផ្ទះណាធ្វើសលេងយំហ្មងធ្វើសលេងកូនមួយដែលចងកងាប់ហ្នឹងណាយំនឹងទ្វារប្អួចណាដូចថាដេកចឹងទៅប្អួចទៅលើក្បាលណាកូនប្អួចទៅលើក្បាលណាព្រោះស្មល់ឡើងចឹងប្អួចទៅលើក្បាលចឹងឮសំឡេងយំកូនដល់ពេលឮសំឡេងយំងើយមើលតែអត់ឃើញមុខឯកូនឃើញតែដៃទេតោងប្អួចនឹងចេះកញ្ចក់ដៃកូនតោងប្អួចតែឮសំឡេងនឹងសំឡេងកូនរបស់គាត់មួយដែលចងកងាប់សំឡេងកូននឹងយំជុំលើកញាក់ម្ដងទៀតកូនលេងហ៊ានដេកដែរសាយឡើងទៅរកម៉ែគ្រូហ្នឹងតែរកម៉ែគ្រូហ្នឹងម៉ែគ្រូហ្នឹងគេឲ្យរៀបគ្រឿងតបាយរៀបគ្រឿងតបាយតាមគេរៀបកូនកញ្ចៅកន្លាក់វាអស់លាក់វាអស់លាក់អាកូនវាអស់លាក់ស្រាប់តែគ្រូហ្នឹងគេរៀបគ្រឿងតបាយនៅផ្ទះហ្នឹងមកគេមករៀបគេចងកសែងក្រហមគេចងខ្សែក្រហមធ្នឹមគេចងដើម្បីសក់គេចងក្រឹបម៉ែគ្រូហ្នឹងគេមកធ្វើសំណុំគ្រូបាជាគេមានបៃសីមានអីចឹងណាកូនតែវាចង្រៃទេសកាលកូនវាចង្រៃវាអស់លាក់វាអស់លាក់អ្នកនឹងជាអ្នកចិត្តខាងដែលនៅណោះឯកូនអ្នកនឹងដើរមកអ្នកចិត្តខាងណាមកបញ្ជាក់អ្នកនឹងអ្នកចិត្តខាងណាគេកំពុងរៀបចំកម្មវិធីនៅផ្ទះហ្នឹងម៉ែអ្នកចិត្តខាងហ្នឹងណកមកពីនោះដើរមកឡំដល់លើផ្ទះផង់ផង់ផង់មកដល់ឡើងមកដល់លើផ្ទះកូនញ័រខ្លួនណាញ័រខ្លួនស្រាប់តែដើរមកដល់ភ្លាមកូនមើលមុខម៉ែគ្រូហ្នឹងមើលមុខមីគ្រូហ្នឹងណាមើលស្រឡឹងមើលមីគ្រូហ្នឹងស្រឡឹងមើលមីគ្រូហ្នឹងហើយណាកូនលើកបាយសីវាយក្បាលម៉ែគ្រូហ្នឹងយកមកលើកបាយសីណាលើកបាយសីដែលម៉ែគ្រូពងរៀបលើកមកវាយក្បាលផោះវាយក្បាលម៉ែគ្រូស្រែកមកទំហឹងថ្ងៃតិចផ្ទះថ្ងៃតិចផ្ទះអញស្រាប់តែគេច្រឡោគេមើលភាំងភាំងគ្រប់គ្នាសួរថាកើតអីមាននឹងអីមាននឹងអីឆ្ងល់ឆោឡោកូនឆោឡោងាកមុខមកវិញចង្អុលចង្អុលអ្នកផ្ទះហ្នឹងហ្មងអញតាថ្ងៃអញតាថ្ងៃណាអញតាពួកហកឯងគ្រប់គ្នាមិនក៏ពួកហកឯងឲ្យមីគ្រូនឹងនាំព្រាយមកចូលផ្ទះកំចាយអញចេញចង់ក្រោយដឹងទាំងអស់កូនមីគ្រូហ្នឹងណាចង់បានអ្នកស្នងចង់បានអ្នកស្នងណាចង់យកអ្នកផ្ទះហ្នឹងមីគ្រូស្នងរូបហ្នឹងពីជាន់រូបអរិយហ្នឹងណាវាចង់បានអ្នកស្នងវាចង់ក្រោយទៅគោរពវាយកគ្រឿងបាជាមកដាក់ផ្ទះវាដាក់ផ្ទះគាត់ហើយធ្វើឲ្យគេពួកមីព្រាយសំបងសក់ធំទាំងអស់ហ្នឹងណា វាយកំចាយគាត់ចេញអត់ឲ្យចដូនចតាខ្លួនឯងជានាងផ្ទះនៅទេផ្ទះនឹងសិតតែព្រាយកូនចៅវានៅទាំងអស់តានឹងនិយាយទាំងអស់តានឹងនិយាយតាំងពីឈ្មោះអញថ្ងៃមិនជឿអញអញឈ្មោះចេះអញឈ្មោះចេះអញបានគ្នាមួយយាយនឹងឯងឆ្នាំនេះអូនិយាយទាំងអស់កូនព្រាយសុទ្ធតែក្នុងផ្ទះហ្នឹងដល់ពេលដឹងរឿងកូនឯងពីគ្រូនឹងវាភ័យវាភ័យវាកូនវាភ័យវាទឹកបាត់ទៅអ្នកផ្ទះនោះអត់ហ៊ានទៅរករឿងមីគ្រូនឹងទេខ្លាចគេធ្វើអំពើយល់ទេទៅរកគ្រូគេមកជួយទៅរកគ្រូផ្សេងទៀតគេមកជួយតែគេជួយអត់បានគេជួយមិនបានណាកូនដល់ពេលគេជួយអត់បានចូលដល់រឿងពុកយ៉ាអានេះខ្ញុំរៀបរាប់ពីដំណើរដើមតងរឿងចូលមកដល់ពុកយ៉ាតែពេលដែលគេរកគ្រូឲ្យមកជួយហ្នឹងបាត់ជាយនឹងអត់ទាន់រើទេណាគ្រូបាត់ជាយនឹងអត់ទាន់រើទេបាត់ជាយនឹងនៅដែរព្រោះគ្រូគេអត់ឲ្យរើគេថាកុំទាន់រើតែហ៊ានរើកាច់មកពួកអីហឹងទាំងអស់នឹងសិតរបស់សពងសក់ធំចំពោះសំណុំរបស់សពងសក់ធំដល់ពេលអញ្ចឹងកូនឯងយល់ថាគេឲ្យទុកណាឲ្យគ្រូនឹងគេឲ្យទុកមែនរកគ្រូប៉ុណ្ណាក៏ដល់ដាច់ដែរមកដល់ត្រឹមពុកយ៉ាគាត់ទៅដល់ផ្ទះហ្នឹងកូនឯងយល់ថាផ្ទះហ្នឹងតាំងពីពេលមានរឿងមកអត់មានពីណាគេហ៊ានឡើងទៅលើផ្ទះឯងផ្ទះខាងលើទុកទៅដីក៏ក្រាំងពេញពីងពត់ឡងអញលេអញញ៉ៃពេញហ្នឹងកូនផ្ទះនិយាយរួមថាខាងលើនេះគេចាក់សោចោលបងចាក់សោចោលបងពុកយ៉ាមកដល់ភ្លាមពុកយ៉ាគាត់ក៏ឲ្យគេចាក់សោនោះគាត់ឡើងទៅមើលដល់ពេលឡើងទៅវាដីណាពុកយ៉ាថាដីដីឡងចុះទុកចោលយូរហើយទុកចោលយូរហើយដីតាប់ដីពុកយ៉ាគាត់ក៏ឡើងទៅដល់ភ្លាមគាត់មើលសំណុំបាត់ជាហ្នឹងគាត់មើលតណែតម្រង់គេតម្រង់បាត់ជាដែលគេរៀបហ្នឹងណាចុះពុកយ៉ាគាត់អតីតជាគ្រូខ្មែរដែរតែរឿងអីក៏មិនចេះមើលហ្នឹងគាត់គ្រាន់តែមើលមកភ្លាមគាត់ថានេះសំណុំដួងកែវព្រាយនេះសំណុំដួងកែវបច្ឆាពីរសំណុំដួងកែវនេះរៀបអត់ត្រូវទាំងពីរសមហើយដែលព្រាយនៅព្រោះគ្រឿងទាំងវាយទាំងអស់នេះគេរៀបសម្រាប់ព្រាយឆ្ងល់ទេហេតុអីបានជាធម្មតាបាត់ជាយគឺគេរៀបមានខណ្ឌ5មានអីចឹងទៅបាត់ជាចុះហេតុអីបានអាសនៈសំណុំគ្រូបាត់ជាយលើកនេះសធរដូងក៏អត់មានបាយសីមានតែបឋនៈទេហើយមិនក៏ដាក់គ្រឿងតង្វាយទាំងអស់ហ្នឹងវាដូចជាគ្រឿងតង្វាយរបស់ព្រាយមានស្លាថ្មាត់ស្លាកំពុងស្លាថ្វាយស្លាពេលនួនស្លាពេលនួនហ្នឹងគេរៀបថ្វាយព្រាយណាកូនដូចថាឯងជន់ពេលព្រាយកតងខៀវគេរៀបអាហ្នឹងឬក៏ព្រាយកាច់នេះគេរៀបអាហ្នឹងចុះមិនគេរៀបអាហ្នឹងនៅលើសំណុំពុកយ៉ាគាត់ដឹងថាអាហ្នឹងខុសពុកយ៉ាគាត់ឲ្យរើទៅរើទាំងអស់ហ្នឹងចេញទៅរើទាំងអស់ទៅដល់ពេលរើទាំងអស់ណាពុកយ៉ាថាអីចាំគាត់ស្រោចទឹកគាត់បដិញស្រោចទឹកបដិញវិញ្ញាណទាំងអស់ហ្នឹងឲ្យចេញពុកយ៉ានឹងគាត់នឹកឃើញតែចេះមានគ្រូគេពីមុនគេមកជួយពុកយ៉ាអញ្ចឹងប្រហែលជាព្រលឹងហ្នឹងមិននៅទេអញ្ចឹងហ៎ព្រលឹងទូវានៅក៏វាតិចអញ្ចឹងណាពុកយ៉ាគាត់គិតអញ្ចឹងពុកគាត់មើលអត់ឃើញមែនមើលអត់ដឹងថាវានៅតាណាដឹងទេណាគ្រាន់តែឲ្យរើសំណុំគ្រូបាត់ជាហ្នឹងរើរួចពុកយ៉ាក៏ចង់វិញគេចាក់សោផ្ទះហ្នឹងគេចាក់សោខាងលើហ្នឹងវិញគេចាក់ក្រឹបវិញទៅដល់តែចាក់ក្រឹបវិញទៅពុកយ៉ាគាត់ចុះមកល្ងាចពុកយ៉ាគាត់ធ្វើប្រកិច្ចតាមខ្មែរតែគាត់អត់ប្រើធូបពុកយ៉ាឲ្យគេដាក់ទឹកមកណាដាក់ទឹកមកវាស់ពងម្សៅប្រហោទឹកពងម្សៅច្រូតទឹកច្រូចគេហៅច្រូចធរណីច្រូចធរណីដេញចង្រៃឧបទ្រពដេញខ្មោចព្រាយហ្នឹងពុកគាត់ថាគាត់អត់ចង់ទេដំបូងគាត់ថាគាត់មិនចង់ឲ្យគាត់ទៅស្រោចទឹកឲ្យផ្ទះនោះបានសុខសិនទៅពុកគាត់ច្រូចទឹកច្រូចអីរួចស្រាប់តែគេគាត់ឲ្យញ៉ាំបាយនៅផ្ទះហ្នឹងលោកគ្រូញ៉ាំបាយហ្នឹងផ្សារបាយផ្សារអីសិនផ្សារបាយក៏នាំគ្នាហូបបាយហូបណាអត់ហ៊ានហូបព្រោះធម្មតាតំណគេអត់ហូបទេនាំគ្នាសែងក្រែបោកក្រៅ អើចែងក្រែនោះទាំងក្រៅទៅដាក់ក្រុមដើមដូងនោះត្រជាក់ត្រជាក់ល្ងាចដាក់នឹងក្រោមដើមដូងទៅហូបបាយហូបបាយរួចក៏ទៅជែកគ្នាលេងណាពុកយ៉ាគាត់ថាគាត់ត្រូវមកវិញទេគាត់ថាដំបងគាត់ត្រូវមកវិញទេកូនអញ្ចឹងណាគាត់ត្រូវមកវិញទេស្ដាប់ហ៎កូនក៏ពុកយ៉ាគាត់កំពុងតែទៅជែកលេងនិយាយលេងជាមួយនឹងអ្នកផ្ទះហ្នឹងកំពុងតែជែកស្រាប់តែទៅជែកពុកយ៉ាថាគាត់សួរថាផ្ទះហ្នឹងនៅខាងលើមានមនុស្សនៅអត់មានមនុស្សនៅខាងលើផ្ទះអត់យប់ឡើងមានអ្នកណាឡើងទៅគេងឡើងទៅសម្រាននៅលើផ្ទះហ្នឹងអត់អ្នកផ្ទះថាអត់មានទេតាំងពីមានរឿងហ្នឹងមកអត់មានពីណាគេហ៊ានឡើងទៅដេកទេអញ្ចឹងណាចុះប្អូនខាងក្រោយបើកអត់អញ្ចឹងណាអ្នកផ្ទះថាបិទប្រហែលបិទគាត់ថាទៅមើលមើលប្អូនហ្នឹងបើកឲ្យអត់ស្រាប់ទៅដល់ប្អូនបើកមែនប្អូនហ្នឹងបើកស្រាប់តែដើរមកវិញលោកអ៊ំលោកអ៊ំប្អូនក្រោយផ្ទះបើកបើកមែនថាបើកយូរនៅបានពុកគាត់នឹងឆ្លើយថាអត់ទេប្អូននឹងបិទយូរហើយតាប្អូននឹងបិទតាំងពីថ្ងៃដែលមានរឿងព្រោះអាប្អូននៅក្រោយផ្ទះមានពីរពុកគាត់យល់ថាទ្វារខាងក្រោយបើកប្អូនខាងក្រោយបើកគាត់ក៏ដើរទៅពុកក៏គាត់ដើរពុកយ៉ាគាត់ដើរទៅចុងក្រោយផ្ទះគាត់កពត់ដៃចេះគាត់ដើរទៅដល់ចុងផ្ទះគាត់មើលទៅខាងក្រោយអញ្ចឹងណារួចបានគាត់មើលមកទ្វារប្អូនផ្ទះហ្នឹងមើលមកប្អូនខាងក្រោយផ្ទះហ្នឹងមានយកតយោកូនយកតយោតម្លាក់មកដាក់ចូលពីងណាតតយោអញ្ចឹងណាពុកគាត់មើលសងខាងមើលមើលសន្តានដីបើយើងនិយាយថាមើលមើលភូមិសាស្ត្រដីអញ្ចឹងណាមើលមើលភូមិសាស្ត្រដល់តែពេលមើលភូមិសាស្ត្រគាត់ឯងយល់ថាពុកគាត់ដឹងថាវាមកពីក្រោយផ្ទះសពងសក់ធំហ្នឹងណាកូនវាមកពីក្រោយផ្ទះវាមកពីក្រោយផ្ទះវិញដល់តែពេលវាមកពីក្រោយផ្ទះវិញពុកគាត់ថាចាក់សោផ្ទះហ្នឹងឲ្យហើយឡើងទៅចាក់ទ្វារខាងមុខហើយចំហទ្វារតិចបានហើយចំហទ្វារនឹងតិចបានហើយគាត់ចង់ដឹងវាមកពីក្រោយនឹងមែនអត់ព្រោះពេលថ្ងៃមិញពេលដែលពុកគាត់ឡើងទៅលោកមើលអត់ឃើញថាវានៅណាឯងតន់ខ្ញុំនិយាយមកញ៉េពុកគាត់មើលអត់តន់ដឹងថាវានៅណាឯងតាំងតែពេលស៊ីបាយល្ងាចណាពុកមានអារម្មណ៍ថាអ្នកណាគេនៅលើផ្ទះហើយមានអារម្មណ៍ថាដូចគាត់នឹងដឹងមើលធ្លូចឹងថាក្រោយផ្ទះបើកទ្វារហើយគេមកតាមទ្វារក្រោយអញ្ចឹងពុកគាត់ឲ្យបើកទ្វារខាងមុខបើកទ្វារចាក់សោឲ្យប្រហើមទ្វារបន្តិចប្រហើមបន្តិចក៏ចាំដឹងប្រហើមបន្តិចក៏ចាំដឹងពុកគាត់ក៏អត់មាត់ដែរគាត់ថាឲ្យគ្រប់គ្នាដែលនៅហ្នឹងណាធ្វើធម្មតាទៅអត់មានអីទេចាំគាត់អ្នកកំជួយកំចាយព្រលឹងវិញ្ញាណហ្នឹងឲ្យពុកគាត់ថាខ្មោចធម្មតាគាត់អត់និយាយដល់រឿងសពងស័កធំទេកូនគាត់និយាយថាខ្មោចនឹងធម្មតាទេពុកណាស្រាប់តែពុកគាត់អត់និយាយកូនគាត់ទាញទៀនគាត់មកគូមកពុកគាត់ធ្វើទៀនគាត់ទាញទៀនគាត់ទៅមកគូគាត់ទាញមកគាត់អុចណាគាត់អុចអុចឲ្យគាត់គូសយន់នៅលើដូចថាឥឡូវក្តារហ្នឹងអញ្ចឹងទៅឪគាត់ដោតទៅពុកយ៉ាគាត់ដោតទៀនហ្នឹងគាត់គូសលើកាឡាហ្នឹងគាត់គូសណាគាត់គូសលើកាឡាហ្នឹងគូសរួចគាត់ប្រលុតភ្លើងទៀនទៀនហ្នឹងគាត់ប្រលុតប្រលុតឲ្យគាត់កាន់ទៀនហ្នឹងឡើងជាប់នៅក្នុងដៃគាត់ថាគាត់ឡើងទៅលើអញ្ចឹងអ្នកដែលនៅក្រោមធ្វើធម្មតាគាត់ឡើងទៅលើអញ្ចឹងណាគាត់ឡើងទៅលើស្រាប់តែពុកគាត់អត់ទាន់ទឹកបានឡើងផងគូគាត់អត់ទាន់ទឹកបានឡើងផងពុកគាត់រៀបថាដើរឡើងទៅលើណាឆ្កែលូឆ្កែឆ្កែលូឡើងក៏លួចកូនតែឆ្កែ2 3ក្បាលវាលូហ្នឹងតែវាលូឡើងក៏លួចមិនដឹងថាវាលូហ្នឹងវាលូចេញពីខាងណាមកវាឃើញពីខាងណាមកណាពុកយ៉ាដឹងថាសភាពកុំកំឡើងកំឡើងណាតែឡើងអានឹងហក់សន្ធុំហ្មងព្រីសពងសក់ធំពីសន្ធុំបាយយកហ្មងអញ្ចឹងពុកអត់ឡើងទេពុកអត់ឡើងណាកូនគាត់ក៏ប្រើថាបំបែកទៀននឹងជា2ណាអូនឯងយកទៀនមួយទៅអុចនៅខាងក្រោយអាកន្លែងប្អួយបើកខាងក្រោយទៅអុចប៉ុណ្ណឹងមួយហើយអាទឹកឯងយកទៀនទៅអុចចាំចរាអុចអុចចាំចរាអុចស្រាប់តែអុចអុចរួចពុកយ៉ាគាត់លោអ្នកលេងណាកូនអ្នកលេងចិត្តត្រជាក់អត់លេងភ្លាមប៉ះភ្លាមអត់ធ្វើភ្លាមទេលោកបងលោកបងឯងទៅក្រោមផ្ទះនឹងទៅដេកក្រោមផ្ទះហ្នឹងតែដេកក្រោមផ្ទះហ្នឹងចាំមានរឿងអីប្រាប់ខ្ញុំអញ្ចឹងណាតាមួយម្ចាស់ផ្ទះហ្នឹងគាត់ចូលទៅដេកក្រោមផ្ទះហ្នឹងមែនគាត់ទៅដេកក្រោមផ្ទះមើលទៅឡើងទៅលើមើលឡើងទៅលើគាត់មើលរួចក៏ដើរមកវិញចិត្ត1ម៉ោងដើរមកវិញដើរមកវិញប្រាប់ថាគាត់មិនច្បាស់ទេតែដូចនៅលើផ្ទះដូចមានមនុស្ស។ តែគាត់មិនច្បាស់គាត់មិនបានឃើញអីច្បាស់តែគិតទៅប្រហែលដូចជាមានមនុស្សពុកយ៉ាថាបាទអត់អីទេអត់អីទេពុកដើរទៅទាំងអស់គ្នាចាំបាននៅរឿងខ្សែចងកពុកយ៉ាអត់គ្រប់គ្នាមកស្ដាប់រឿងពុកយ៉ាឬក៏មិនរឿងខ្សែចងកពុកយ៉ាមិនទៅសេអឋានលើដីចាំបានទេទៅសេអឋាននៅលើដីរឿងដំបូងរបស់ពុកយ៉ាមួយឆ្នាំមុនមួយឆ្នាំជាងមុនចាំបាននៅហ្នឹងឯងលើកហ្នឹងពុកធ្វើដូចគ្នាមកដល់ខាងមុខតាមចដាគូយ័នមួយប្រធាំងនោខ្វាក់ទៅខាងក្រោយផ្ទះប្រធាំងជ័យយាទៅសេអឋានណាប្រធាំងជ័យយាមកស្ដាំដៃទាំងមកស្ដាំដៃផ្ទះពុទ្ធោហោទៅខាងឆ្វេងពុទ្ធោជ័យទៅសេ4ណាអឋានទាំង4ទៅសេគ្រប់4កូនទៅសេគ្រប់4តាសេគ្រប់4ច្រករួចពុកយ៉ាអត់និយាយច្រើនទេកូនអ្នកលេងអត់វត្ថុស័ក្តិសិទ្ធិចាំណាអ្នកលេងអត់វត្ថុស័ក្តិសិទ្ធិទេអត់មានទេអត់មានវត្ថុស័ក្តិសិទ្ធិអីទេតូនស្ដាប់ឲ្យតន់ចានៅកោះកឡនៅកោះកឡរឿងដំបងរបស់ពុកយ៉ាស្ដាប់ឲ្យតន់ណាស្រាប់តាគោះយន់ហើយមែនគោះយន់រួចកូនអ្នកលេងបាត់ដៃរន្ទះអ្នកលេងបាត់ដៃរន្ទះកូនសូត្របល័យដាក់នៅលើដៃណាសូត្របល័យដាក់នៅលើដៃរួចហើយសូត្ររួចកូនដើរទៅតសផ្ទះតសផ្ទះគ្រប់តសកូនផ្ទះគ្រប់តសអញកោះថ្ងៃមកទាំងរឹសថ្ងៃកុំថាថ្ងៃនៅលើផ្ទះទួថ្ងៃចូលទៅដល់សំណុំដីតសកដាផ្ទះចំតសបុកគ្រឹះនឹងទៀតកាអញកោះថ្ងៃមកទាំងផ្ទះដែរអញកោះថ្ងៃតអស់កោះមែនមួយប៉ះពុកយ៉ាគាត់កោះពុកយ៉ាគាត់កោះមែនកូនអញវាយថ្ងៃនៅលើផ្ទះតែអញវាយថ្ងៃនៅលើផ្ទះថ្ងៃរត់ចូលធូរនេះហើយពុកក៏ដឹងបើអញឡើងទៅវាយថ្ងៃនៅខាងលើព្រលឹងថ្ងៃដឹងថារត់ចេញពីផ្ទះថ្ងៃរត់ទី1ថ្ងៃរត់ទៅរកដើមឈើណាជ្រោកសិនដូចថាដើមឈើណាធំណាអញទៅពួននឹងតែនឹងសិនបើមិនចឹងទេថ្ងៃចូលទៅសកដាថ្ងៃស្មុកទៅពធនីក្រោមកដាទៅសគេហៅថាជើងតាងផ្ទះថ្ងៃបុកទៅក្រោមអញអត់ឲ្យថ្ងៃទៅណាទៅលើក៏មិនឲ្យថ្ងៃទៅពីមុខក៏មិនឲ្យទៅក្រោយក៏មិនឲ្យទៅឆ្វេងក៏មិនឲ្យទៅស្ដាំក៏មិនឲ្យទៅក្រោមក៏មិនឲ្យថ្ងៃទៅណាអញឲ្យថ្ងៃទៅទេ4ទិសរួចហើយកូនប្រធាំងនោបាក់ប្រធាំងនោជ័យប្រធាំងជ័យប្រធាំងហូ4ទិសអញពាត់រួចហើយអញចាំមើលថ្ងៃទៅណាអញចាំមើលថ្ងៃរត់ទៅណាចាំអញឲ្យថ្ងៃរត់អញទៅប្រាប់ណាកូនអូនហើយទៅរងពងសៃអញទៅហើយទៅរងពងសៃប៉ុនក៏ដៃឲ្យហូបមួយមកទៅរងមួយមកអ្នកលេងអត់មានអាវុធណាអ្នកលេងអត់វត្ថុស័ក្តិសិទ្ធិណាហើយទៅរងពងសៃប៉ុនក៏ដៃមួយមកអានទឹកនោះបាទអូនបាទទៅរងមែនកូនទៅរងមែនទៅរងមកបានពងសៃនឹងមែនកូនតែវាមិនត្រង់វារៀងវាទេប៉ុនយកមកណាពុកយ៉ាជ្រៀកជាពីជ្រៀកជានោះទៅសេកូនយកចុងកបិតណាទៅសេយន់នៅក្នុងពងសៃទៅសេយន់នៅក្នុងដែរគេយកមកទៀតដល់នេះអាសេក្នុងពងសៃខ្ញុំធ្វើឡងខ្ញុំធ្វើទៅសេនៅក្នុងពងសៃតសេក្នុងពងសៃកូនតសេរួចបោកពងសៃនឹងចូលគ្នាវាយថ្ងៃនឹងពងសៃនឹងបងថ្ងៃសពងសក់ធំមែនអញឲ្យថ្ងៃសពងសក់តូចណាស់មុនសក់ថ្ងៃចេះហ៎ឥឡូវឲ្យថ្ងៃសក់3 4សៃហ្នឹងពងសៃកូនសូត្រឲ្យច្បុតពងសៃដូចអ្នកលេងដបងទឹកចឹងកូនដូចស្រុខំហ្នឹងណាកាន់ពងសៃនៅកម្មចដាណាកូនវាយកម្មចដាណាវាយផ្ទះវាយកម្មចដាកូនឡើងដល់ភ្លាមជក់ប្រៃដៃមកទៅហៀងជក់ប្រៃនិយាយស្រឡឹងមើលផ្ទះនិយាយផាត់គោះពងគោះកម្មចដាកូនគោះពីលើរហូតដល់ក្រោមគោះជុំវិញផ្ទះកូនពងអស័យទៅគោះជុំវិញផ្ទះបើខ្ញុំនិយាយកុហកអ្នកទាំងអស់គ្នាជីវិតខ្ញុំមួយកូនខ្ញុំមួយស្លាប់ដៃហោងតែ2នាក់ខ្ញុំហ៊ាននិយាយដើរគោះពោកគ្រប់ទាំងអស់គោះពោក កាន់ពងអស័យមកវិញកាន់ណាកាន់ពងអស័យហ្នឹងមកវិញអត់ទាន់មាត់ទេកូនអត់ទាន់មាត់ទេមកដល់ភ្លាមជក់ប្រៃទៀតជក់ម្ដងទៀតជក់រួចនិយាយប្រាប់ថារតនារួចឯអញដុតថ្ងៃឆេះក្នុងផ្ទះហ្នឹងអញដុតថ្ងៃឆេះក្នុងផ្ទះហ្នឹងបកកំពងអស័យអោបយកគ្នាកូនបកមកខ្វាច់បើខ្ញុំនិយាយខកឡានបុកមកខ្វាច់ឈាមក្នុងកំពងអស័យឈាមណាឈាមស្រស់កូនឈាមស្រស់ក្នុងកំពងអស័យបើកមកផឹកឈាមឈាមប្រអោបទុកវិញយកកំពងអស័យទៅចងក្រោមទៅសកណ្ដាលផ្ទះហ្នឹងអាកាក្រោមណាចងចងកំពងអស័យហ្នឹងចងចងចងរួចកូនចងរួចមិនមែនដុតខ្មោចហ្នឹងមិនមែនដុតព្រាសពងសក់ធំនឹងដុតល្ងើកភ្លើងទេណាកូនទៀនដកមកគូមកទៀនកូនដកទៀនមកគូមកទៀនដកទៀនមកគូយកមកហើយណាយកច្បើងដើររកច្បើងច្បើងរុំពីក្រៅទៀនហ្នឹងអញ្ចឹងរុំច្បើងឧបចារកិច្ចកូនឧបចារកិច្ចណាឧបកិច្ចទៀននឹងរួចដើរទៅដល់ក្រោមផ្ទះថ្ងៃនៅលើថ្ងៃនៅលើអញដុតថ្ងៃពីក្រោមតឆេះដាក់ព្រឹបឲ្យភពហើយគិតទៅច្បើងគិតមើលឆេះមិនជាមួយទឹកទៀនផងឲ្យឆេះមិនភុលភុលឡើងចេះដុតកូនដុតថ្ងៃតតឆេះខ្ទេចដុតតតអស់ទៀននឹងកូនដុតតតខ្ទេចអ្នកលេងអត់វត្ថុស័ក្តិសិទ្ធិដុតថ្ងៃតតខ្ទេចកូនដុតទៅដុតថ្ងៃតតខ្ទេចពុកយ៉ាអត់តមាត់ទេដេកទៅអីទេដេកទៅប៉ណ្ណឹងបានដែរដេកទៅស្អែកឡើងពុកយ៉ាឡើងទៅមើលផ្ទះហ្នឹងឡើងណាចាក់សោផ្ទះទៅខ្ញុំឡើងទៅមើលខ្ញុំឡើងទៅមើលទៅមើលណាកូនទៅមើលស្នាមបាតដៃស្នាមបាតដៃតាមតោងតាមតសកដាឡើងទៅលើចង់រត់ឡើងទៅលើព្រៃណាវាសពងសក់ធំណាកូនវាចង់ឡើងទៅលើវាចង់ហើយចង់រត់ចេញអញ្ចឹងណាហើយរត់អត់តាន់ទេដុតថ្ងៃតឆេះដុតថ្ងៃតតែឆេះកូនកន្លែងដែលដាក់សំណុំគ្រូបាជាដែលរើចេញហ្នឹងណាកូនកន្លែងហ្នឹងណាកន្លែងដែលដាក់បាជាដុតហ្នឹងណាកូនណាដាក់បាជារបស់គ្រូហ្នឹងណាកន្លែងដែលដាក់ហ្នឹងណាកូនស្នាមបាតដៃហ្នឹងស្នាមស្នាមស្នាមអញ្ចឹងមកស្យមេងុំកូនងុំងុំណាតសកដាលប្រេះតសកដាលប្រេះប្រេះប្រេះនៅលើវានៅតែហ្នឹងពុកយ៉ាគាត់អត់សាងបាបទេគាត់អត់សាងបាងទេគឺតែពុកយ៉ាគាត់អត់សាងបាងទេមុនពុកយ៉ាត្រឡប់មកវិញមុនពុកយ៉ាគាត់ត្រឡប់មកវិញគាត់ទៅឲ្យរោអស័យឲ្យគាត់រោអស័យមកគាត់ចលួសគាត់ចលួសអស័យគាត់ចលួសយកចុងស្រួចយកចុងនោះស្រួចតែគាត់ជ្រៀកអស័យនេះជាពីរតែគាត់ជួយយកស្រួចយកស្រួចគាត់ទៅសេក្នុងនឹងដដែលគាត់ទៅសេដដែលណាគាត់ទៅសេរួចគាត់យកស្អីផេះយកមកលាបនៅលើអស័យហ្នឹងយកមកលាបណាយកមកលាបយកមកលាបហើយគាត់ថារោមន់ខ្មៅមករោមន់ខ្មៅណាជ្រួចចង់អស័យហ្នឹងអាកកវាឲ្យប្រឡាក់នឹងកំពង់អស័យហ្នឹងទៅអត់ឲ្យយកកបិតអាកមន់នេះណាកូនឲ្យយកស្នៀតគេហៅគ្នាបអស័យគ្នាបអស័យយើងពុះជ្រៀកអស័យអស័យតបុតចុកចុយតែមកអស័យអស័យយើងជ្រៀកអញ្ចឹងណាកូនឯងគិតណាអស័យមកដូចឡានកំពង់អស័យពេលយើងជ្រៀកតែអសាក់មកមើលមកកូនមួយមកអាក្រក់ណាស់ចុកអាក្រក់ណាស់ថាកំពង់អស័យមកចុកកូនចុកជាងបន្លាក្រូចទៀតបន្លាខ្សាំងទៀតណាចុកប៉ុណ្ណាឲ្យយកអស័យនឹងអាកកមន់ទៅយកឈាមប្រដាប់លើនៅលើកំពង់អស័យហើយអ្នកផ្ទះនឹងចង់ធ្វើអីធ្វើទៅគេអត់ខត់ទេពុកយ៉ាគាត់ថាធ្វើអីធ្វើទៅចង់ឲ្យគ្រូនឹងឡងរបៀបម៉េចចង់ឲ្យគ្រូនឹងរបៀបម៉េចទៅចាំសពងសក់ធំនឹងម៉េចលើអ្នកផ្ទះគ្នាទេបើចង់កាច់កាច់បំបាក់កំពង់អស័យនឹងទៅពេលទៅប្រអប់ជាប់ជាមួយដើមប្រអប់ជាមួយមាត់ដែលអាកនឹងហើយដុតចោលទៅម្ចាស់ដើមគឺងាប់ម្ចាស់ដើមគឺចាញ់ច្រាស់ហើយងាប់ហើយទៅតែលើអ្នកផ្ទះនឹងទេចង់ធ្វើមិនធ្វើក៏រឿងអ្នកផ្ទះនឹងគាត់អត់ធ្វើទេពុកយ៉ាមុននឹងចេញមកវិញកូនមុនចេញវិញផ្ដាំឲ្យគេធ្វើអ្នកឯងចង់ឲ្យម៉ែគ្រូមីគ្រូនឹងទៅមិនទៅជារឿងរបស់អ្នកឯងគាត់តែខ្ញុំប្រាប់របៀបឲ្យធ្វើបែបមិនកាច់វានឹងទៅយល់នេះរឿងពុកយ៉ាទាំងនេះខ្ញុំនិយាយកាត់មែនតើមករឿងពុកយ៉ាថ្ងៃនេះខ្ញុំនិយាយកាត់តែអ្នកទាំងនេះសារខ្ញុំត្រូវជាប់ធ្វើពិធីខ្ញុំប្រញាប់។ អធិស្ឋានអ្នកទាំងអស់គ្នាក៏ពិតរឿងពុកយ៉ាងនេះអាចត្រឹម1ម៉ោង20នាទីរឿងនេះអាចអានេះខ្ញុំកាត់កាត់យកមែនតែនមកខ្ញុំកាត់កន្លែងចំណុចខ្លះចេញព្រោះខ្ញុំបញ្ញានិទាបញ្ញាធ្វើពិធីណាខ្ញុំសូមអធិស្ឋានចាំស្អែកចាំយើងជួបនេះនិយាយរឿងឲ្យឆ្ងាញ់ម្ដងទៀតណាស្អែកខ្ញុំនិយាយរឿងម៉ែទីម៉ាស់ស្អែកចាំយករឿងម៉ែទីម៉ាស់ម្ដងណាអរគុណច្រើនបងប្អូនរាត្រីសុខសុវត្ថិភាពណាកុំប្រកែប្រកាន់អីបើសិនខ្ញុំនិយាយលឿនខ្ញុំនិយាយយកបញ្ញានិយាយដាច់សាច់រឿងអធិស្ឋានអរគុណច្រើនបងប្អូន។